អូកដាមនុស្សនោះមិនបានវល់ទៅវល់ទាញសាប់វិញអឺអូវាមិនងាយមកហូបវាស្មោអត់ជួយអេក្រង់តាពិសាអ្វីនឹងជួយតែមិញតែវាចាំងអាមួយពីក្រោយមកប៉ុណ្ណឹងហើយពិសាអីហ្នឹងណាំងដល់ពិសាអីហ្នឹងយកដោយសាក់យកសាក់ឲ្យមេទីអត់មានដោយសាក់ទេអាផៅបែនេះមកកណោហើយញ៉ាំច្បាក់ញ៉ាំបាយឆ្ងាញ់អត់មេអូក៏ខ្ទួយសាំណាបលាយអីគាត់តែគាត់យំយប់អាចែកុំធ្វើយំអត់ឲ្យស្រែកទេតស្រែកយប់ឡើងក្មេងត្រឡប់គឺគាត់យប់ឡើងស្រែកហ្មងមកគាត់ពេចមកលោកមកគាត់ពេចមកលោកមកលោកមកគាត់ពេចមកគាត់ពេចមកហៅគាត់ដូចកាយក្តែក្តោកក្តោកគាត់ពេចណាគាត់ពេចបងម្ដាយគាត់ពេចអំអំធ្វើអីកូនគាត់ប្រាប់ម៉ាក់មើលលោកពីណាគេយកស្រងស្លៀកមួយមើលហើយជំរាបអត់សុំចាក់ជំរាបម្ដងអារម្មណ៍តិចមើលត្រូវការអាឡនបែបអាឡនលក្ខណៈថាអឺក្អួលអាក្អួលអាក្អាញ់ណាអីសុំសរងមកបងសរងមើលទៅមើលទៅខ្ញាច់មើលទៅមើលទៅមើលទៅខ្ញាច់មើលទៅខ្ញាច់អត់តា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 កន្តាតាតាអេណែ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 អេណែរ៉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 ែអេរ៉ែរ៉ែមកយកមកឲ្យចែកកណិចខ្លួនឯងចង់ស្ដាប់អីកណិចបាត់ហ្នឹងយកអាសលេងកោសលេងស៊ីនណាបើយកបាត់គេដាច់ចោលងាប់បាត់ហ្វេនហីស្ឹកដាច់ខ្យល់ប៉ាត់មិនតន់ខ្ជុំតន់ឯងស្ដាប់អាសលេងអាបញ្ចូលហ្នឹងអើយតឡាចបេះក្រៅទៀតសក់បេះក្រៅទៀតអូខ្ញុំទៅលេងអីទៅលេងកូនយើងវាយមិនដោះបានទេមកមីហាវាយមិនដោះបានដោះស្រីជុំហាគេស្រឡាញ់មិនដោះគេផៅបបែមផៅបបែមអញអំអំពេកថ្ងៃមិញក្រាបនឹងគេបាយអំពេកចិត្តពេកទៀតអត់ស្រួលខ្លួនទេតែបង្គុយឡាយនិយាយដើមគេជំនាញឯងលេខ1ឯងលើប្រយ៉ាឲ្យអួយមកអង្គុយនិយាយដើមគេមកឡាយដែរបានដឹងរឿងណាស់ចេះតែនិយាយទៅបាក់ដែរមើល Facebook ហ្នឹងតែរឿងខ្លួនឯងអត់មើល Facebook ហើយអត់ចង់ដឹងរឿងគេទៀតរឿងខ្លួនឯងមើលមិនអស់ផងថាមានដែរចេះចេះនិយាយរាវរាវព្រាវទៀតក៏លោត្រូវអូអត់បញ្ចូលទេបញ្ចូលដាក់ខ្យល់នេះស្រាប់លើតែបញ្ចូលណាំងសឹកដាច់ខ្យល់ហ្មងហើយថៃអាបញ្ចូលចូលអេអេតាយឡាយប្រយ័ត្នប៉ះអេក្រង់ដឹងតលៃលឺសលេងប៉ះគេគេបានហ្នឹងគេគឺសម្លេងចូលសកតហើយអឺញ៉ុងអើយផណាមានស្រីណាខមកផណាអើយមកប្រឆាត់តិចល្អមកមីអង្គូលនោះគេមែនណាវាដាក់នេះប្រឆាត់ចេះកាត់តិចខ្ញុំជួយចាំមកគេមកចាំចេះខាត់មកឥឡូវខាត់មកបានហើយខាត់មកខាត់មកខាត់មកមកអូខេបានហើយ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 អត់ចូលទេអ្ហ៎យ៉ាដៃលឺសលេងហ៎
ីមិនតាន់បានថតពុកនេះដល់វិបត្តិនេះទើបថតបានបៃបត្តិបងអូនអើយតែបត្តិនេះអត់តាន់ធ្វើភ្លេងថ្មីទេណាបត្តិនេះគេឲ្យសម្លេងមកសិននេះដើម្បីឲ្យយើងកាយវិការចាំមិនចាសុខសប្បាយបងអូនបងអូនហូបត្រាវសុំសែម្នាក់មួយចុះយកនោះចុះយកនោះសិនណាចាំមកចានសាឡេចូលទាំងអស់ចាំអូមីសុំបាត់ភ្លាប្រុសក្បត់ចិត្តអូវាក្បត់ដាក់ក្បត់អីបាត់ទៅលុយលុយចុះមិនបានទីអត់ចូលចឹងខុសផៅបែបនេះខ្សែរីអីមកខ្សែយកខ្សែចូលចឹងយកខ្សែប្រយ័ត្នណាប្រយ័ត្នមីបោកទូរស័ព្ទតិចណាយកជាឆ្ងាយពីជីវិតលឿនតិចចង់ដែរនេះញ៉ាំចិត្តខ្ញុំអត់ផាន់បោះទេទៅញ៉ាំទៅបានឡាយបណាអត់ស្បបណាជិះបណាណឹកម៉ាមីម៉ាមីកំរោឡាយមានសុខខ្លួនណែនិយាយទៅកេងពីយកមិញម៉ាមីកេងអត់មុចទឹកតាំងពីម៉ោង11រហូតដល់ម៉ោង3អត់ភ្ញាក់ដឹងខ្លួនដឹងខ្លួនហ្នឹងកេងវិញទៀតញ៉ាំបាយឲ្យកេងវិញទៀតអូនញ៉ាំបាយហូកូនញ៉ាំបាយដែរបាទចាំមកអញ្ចឹងកូនញ៉ាំមួយតឡាចណាកូនណាតឡាចក្រោយតែយើងណាកូនណាមកកូនក៏ពេចមកលោកមកក្រោយពេចមិនដែរមានតែមួយណាងចាប់ក៏ពេចណាងដួលអស់ក្បាច់ជង្គង់អើបងថតកាយប្រកាសទេបងអូនហូរឈឺស្គាល់ដូចជាឈឺហើយបាក់ក្នុងខ្លួនណាក្បាលមកដូចតុងក្បាលមកដូចតុងហើយឥឡូវញ៉ាំប្រែមកមួយចានហើយពេលងាកមើលបាយទៅលើមកនេះសងជោគថ្លៃជូនក្រពុំស្រេចតែបងសងជុំបាបការក្រមអំសងជោគថ្លៃយកតើថ្វាយព្រះសូមសុខសួស្តីរាជាទីនេះសាយសូមថ្លៃជាគូម៉ែប៉ាយាយក៏ទៅចេះពេលវាញ៉ាំបាយដល់ជ្រៀងឯងបានប្តីពោះម៉ាយតើស្អីក៏ពោះម៉ាយស្អីទេអឺសម័យនេះគេលេងគិតអីអស់មែនទេវិញណអូលោកខាមេក៏ញោសុកឲ្យនេះឲ្យគោគូតឲ្យគេលេងទៅបាហានទៅឲ្យគេឈប់ឲ្យបាយមែននឹងប្រែលួងហើយតាសែមកប្រខេញនិយាយដើមគេចាំមើលនិយាយដើមពីណាគេមុនណោះឥឡូវយើងគូនិយាយដើមមកគេមុនអូនអានឹងវាទៅខ្លួនឯងទៅសុកដល់គេទៅសុកដល់គេអាចឯងទៅលងាយទៀតអូខេអូខេអានេះវាទៅនឹងឯងទៅសែម្នាក់មួយបងអូនម៉ាមីគេអត់ថតទេកូនងអើយកូនគាត់ដាក់3បាត់ហ្នឹងម៉ែខោវើនេះដាក់$1,000កំឡាំងតោយផអាចាំមានឡាយស្រែកលក់ណាឡាយយាយដើមគេណាអូពីថ្ងៃតាំងពមនឹងរួមរួយចាអឺបានទេលេងហ៎ទេណានេះមានសម្បោចោលលួយបើជើងលួយស្ក្រាប់មានណាគេលួយបើជើងហ៎អត់ទេគេលួយគេច្រឡំតែអត់មានលួយវិ
េមិនអាយមកលេងតែមមីម្ដងបាត់បើជើងអូនមានកដោឲ្យឆាត់ទៅផេកយកស្ក្រាប់ផាសិននេះចាយពីមើលចាយសុំនិយាយដើមស្ក្រាប់ទៅមើលចូលមកក៏ដាច់សម្បើមហ្មងអាលក់ក៏ដាច់អាលួចក៏លួចមានលួចទៀតបងអូនអើយដួលក៏ដួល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 mà đang mày lại đi quê hát này chị vẫn ở đây xin ra mà coi like đấy à lốt ra chú anhក្រាប់ផាសិននេះក៏បើតែ2ឆ្នាំអូអរគុណកូនប៉ាអរគុណអរគុណកូនប៉ាអាយុវែងអាយុ100ណាកូនណាអាយុ100កូនអាយុថាយកធំប៉ែតបានហើយម៉ាក់ក្រាប់ផាសិននេះអត់ឈឺសាច់ទុនក៏អូបពីក្រែមបបាមីនៅវិញហេតុញ៉ាំបាយអង្គុយរំចឹងត្រូវតបងមកនិយាយរឿងនេះដែរលេងគោកណាណាតែលេងគោកណាតែបកកែវិញជាតែលាក់លែកលែកមកបបាជើងបាត់បបាវាកាច់ច្រើនតង់សាក់ជើងកាច់វាចេញពីបតង់វាកាច់ទៅបតង់ដេញងួតឆាច់ទៅផេអង្គឆាច់ទៅផេទៅឆាច់ទៅផេមួយដល់ប្រាំដេញមួយហ្វ្រីមួយមុនមកជុំបាត់ដេញមួយហ្វ្រីមួយដេញមួយហ្វ្រីមួយខាត់តែមកទឹកឯអូនមុនខ្នងបាទយល់អោប្រើខ្លាំងណាស់ទុកបាត់ទុកបាត់មកអូនម៉ាមីទៅតែ2ឆ្នាំម៉ាមីមកតែ2ឆ្នាំបាញ់អាចមានសំណាងបានឆ្នាំម៉ូតូហើយលុយហើយនឹងមាសទៀត115ទិញ1ហ្វ្រី1ថាល្អប្រើសាហាវបងបើជ្រុលចេញក្រោយចេញឲ្យល្អបើជ្រុលចេញក្រោយចេញឲ្យល្អអ្វីក៏ដោយធ្វើក្រោយគេធ្វើឲ្យល្អជាងគេទាំងធ្វើបើធ្វើអត់ជាងគេមិនធ្វើទេតែលើពាក្យចាស់និយាយអត់
លេខ3បើមិនតន់ពាក់សបាយយើងអត់តន់ដល់ណាឆ្នាំណាចាញ់ឯងសក្រាប់មួយ15ទិញមួយហ្វ្រី1អូនអាចមានតំណាងឆ្នាំម៉ូតូឬក៏មាសឬជាលុយឬក៏ជាប្រព័ន្ធផ្សេងៗទៀតសងតំណាងទាំងអស់នេះអូន1 15ទិញមួយហ្វ្រី1លេងស៊ីនអត់តន់កាត់ភ្លេងក៏អត់តន់ធ្វើទៀតអានេះគេដាក់ឲ្យចាស់នឹងថតដើម្បីថតឯកសិនទៅពេលកន្លែងកែកាយជាមួយអត់ទៅនឹងទៀតតែចាំឡោចាស់ឲ្យលេងស៊ីនកែតា2ថ្ងៃទៀតបានដល់សាចាស់ទៅកាយយកមកកាយបកាទៅពេលភ្លេងនេះដាក់មកមិនចុះនឹងចេះហើយចាស់យកស្ដាប់ភ្លេងទៅសលេងស៊ីនដល់សលេងស៊ីនមកប៉ុណ្ណឹងយកទៅអត់លេងគាត់បើជាមិនឆ្ងាយទេបាទជាងផាត់ផាត់ហ្នឹងបាទຕ້ອງមើលកាច់តលែកឡើងតលែកចុះហើយអើយដូចដេកអានកំណាប់ហ៎អូនទិញសោសំណាំអស់នេះផ្ទះម៉ូតូអត់ហេពីមីតែមិញខែតំណាងចៃចៃគាត់ប្រាប់មកហើយនឹងក្រុមហ៊ុនត្រូវបាន 70% អើយសាហាវម៉ែតំណែងចែកចាយតាមសាហើយនឹងចេញពីក្រុមហ៊ុនអូយថាអ្នកដែលបោះដុំវិញហ្នឹងបាន70%ប៉ិតអូនតែ2អ្នកកាសស្ទុកក៏ត្រូវម៉ូតូដែរញុយយកមកញុយយកមកហើយអត់តរមន់មន់ញុយយកលេមន់មន់ហើយមានអ្នកថតញុយសោះហើយមានអ្នកថតញុយសោះអត់មានអ្នកចែកអត់មានអ្នកថតញុយសោះមូលហេតុអីបានមិនថតញុយហេតុអីបានមិនថតអូនហេតុអីបានមិនថតញុយយកទៅណាហេតុអីមិនមកញ៉ែញុយអូនស្រាប់បាសិនណាមុនខ្នងក្បាលជង្គង់ខ្មៅនៃកោក្រំសອດស្មើអ្នកខ្ជិលត្រាំដល់កោស្បាពីបន្តឹកអត់ទេនេះតែបន្តឹកទេកោដូចក្រែមចឹង1 15ទិញ1ហ្វ្រី1តាអូនតាម៉ែសំពាកជូនពរ1ថ្ងៃនេះកូនប្រឡងពីផ្លុំហ៎ចែកជូនពរ1តាជាប់ម៉ែមិនបានជូនពរណាបើមិនប្រាប់ហ៊ុនឯងអត់ជាប់ទេណាខត់ពងមួនបានសម្លឹកឆ្នោតអត់បងសោះបានតែមិនបកតដល់អូនឯងទេបើថាអូនឯងអូនឯងមានរស័យបាត់ដើម្បីតែជះឈ្នះមានសត្រូវឯងអូនឯងនឹងឈ្នះម៉ូតូបើបានម៉ូតូបាន100ដុល្លារដែរបើមិនបាន100ដុល្លារក៏បានមាន 5G ដែរអូនបងចង់បញ្ជាក់អញ្ចេះសម្រាប់ត្រឹកឆ្នោតនេះគឺមាននៅក្នុងរងផលិតផលនឹងស្រាប់ហ្នឹងឯងមានហើយហើយចាសំខាន់ថារស័យអត់ដកបានអត់អូនតែងតែតែចង់សំណាងលេងទៅចាមែនថាតើតាអូនកំងហ្នឹងបងដាក់ឯណាមែនចឹងទេគឺរង្វាន់ហ្នឹងមានទៅតាមផលិតផលហើយអស់ហើយគេដាក់ទៅអស់ហើយមែនគេបើមកបានគេមិនចៃមកយល់ឡាយហើយស្រាប់បាសិននេះអូនណាតែមិនចូលមកស្ដុកខាច់អស់ហ៎ស្ក្រាប់នេះ15តិច1ហ្វ្រី1តិច1ហ្វ្រី1ផ្សំសំណាងអស់នេះអូនហេងសោះ15ម្លាក់បានម៉ូតូមួយគ្រឿងមនុស្សយើងមើលអត់ដឹងទេអូនណាមើលអត់ដឹងទេអូនទីអមេចឹងណាមានប្រម៉ូសិនអត់មានឲ្យកដោទៀតបើអាចមានកដាមសងសំណាងបានម៉ូតូទៀតបើមិនម៉ូតូអត់មានបើមិនទៀតមានអត់លុយបានបានលុយបានរង្វាន់ចាអត់មានទៅពេលណាខាតអត់មានខាតទេអត់ខាតទេមកមាននិយាយអត់ខោខាត3ថ្ងៃមិនពេញចិត្តយកលុយទៅវិញហ៎ចង់ដឹងថានរណាបានញ៉ាំម៉ូតូពីអេសឡាណាស់ចង់ដឹងថាអ្នកញ៉ាំបាត់ឯងខ្លាំងអានេះគឺខែខ្ញុំបាច់មក
ូនប្រើត្រូវតែខ្វះលុយទិញហើយមីអូនអូនអត់ទិញទាំងឈុតអូនទិញតែមួយបានទិញតែមួយខ្លងបានឃើញអូនអត់ទិញតែមួយខ្លងបានតាមតូបតាមផ្សារគេលក់មួយខ្លងពីរខ្លងឲ្យបានណាលើកបាយចេញបងនិយាយទៅថាចូលទៅមាត់ជូនអូនតែមកដល់ទីមកយុគយោយុគយោអស់ដល់ព្រមអូនណានិយាយព្រោះអើយព្រោះអីអូនតាមញ៉ាំយល់មកអើយទៅស៊ីអបតាមមកជូនមកទៅមកយកមកមកជូនតាបងអូនចាខ្លាចលៀបអត់ខ្លាចលៀបអត់ឈុតអត់ត្រូវអីអេបងបែរខ្លាចអីបើលៀបអត់ត្រូវគេដោលុយឲ្យវិញសោះហ្នឹងបែរខ្លាចអត់ត្រូវអីពេលបងឯងលៀបអត់ត្រូវគេដោលុយឲ្យវិញតើបែរខ្លាចទេបងលៀបអត់ត្រូវដោលុយវិញលៀបអត់ត្រូវដោលុយវិញខ្លាចអីបងបែរខ្លាចទេលៀបមិនត្រូវ3ថ្ងៃដោលុយវិញក្រាបនេះជំរុញកោសិកាចាស់ខ្មៅក្រឹងក្រឹមចា៎ហើយបើយកជុត45ហ្មងចំណេញ45ដុល្លារបានពោម2ទៀត